កីឡាករជម្រើសជាតិអង់គ្លេស២រូបត្រូវបានដកខ្លួនចេញដោយសារតែជួបរឿងមួយនេះព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official តារាឆ្នើមអណុលនិងជេកលីបានដកខ្លួនចេញពីក្រុមជម្រើសជាតិអង់គ្លេសដោយសារតែរបួសដោយខ្សែការពារលីវើពូលនិងខ្សែប្រយុទ្ធ Manchester City ត្រូវបានកោះហៅសម្រាប់កីឡាអន្តរជាតិខែកញ្ញាដែលលោក Karen Zagreb កាលពីសប្តាហ៍មុនដោយពួកគេបានប្រជែងគ្នាលេងជាមួយនឹងអ៊ុយក្រែនក្នុងវគ្គជម្រើសយូរ៉ូ2024និងស្កុតឡែនក្នុងការប្រកួតមិត្តភាពដើម្បីរំលឹកខួប155លើកនៃការប្រកួតអន្តរជាតិដំបូងបំផុតប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីល្ងាចថ្ងៃអង្គារត្រូវបានបញ្ជាក់ថាមិនមាននោះទេអ្នកទាំងពីរបានរៀបការទៅកាន់ AST Georgian Park កាលពីថ្ងៃច័ន្ទប៉ុន្តែចាប់តាំងពីពេលនោះមកបានដកខ្លួនចេញពីក្រុមជម្រើសជាតិអង់គ្លេសបន្ទាប់ពីការត្រួតពិនិត្យសុខភាពលើរបួសដែលបានកើតឡើងមុនពេលបោះជំរុំគួររំលឹកផងដែរថាកីឡាករអណូត្រូវបានគេទម្លាក់ចេញបន្ទាប់ពីនាទីទី71នៃការប្រកួតជ័យជំនះក្នុងលទ្ធផល 3-0 របស់ Liverpool ទៅលើក្រុម Aston Villa កាលពីថ្ងៃអាទិត្យជាមួយនឹងអ្វីដែលតំណងជារបួសសរសៃពោះចំណែក Grealish វិញបានខកខានការប្រកួត Manchester City ក្នុងលទ្ធផល 5-1 ទៅលើក្រុម Fulham ជាមួយនឹងរបួសផ្លូវដែលអ្នកចាត់ការទូទៅលោក Lino បានសារភាពនៅពេលនោះថាវាមិនតំណងគ្រប់គ្រាន់សម្រាប់កាតព្វកិច្ចរបស់ក្រុមជម្រើសជាតិអង់គ្លេសនោះទេ